សួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាទៀតហើយនៅក្នុងមេរៀនទី34យោបត2យោយោបត2យោអញ្ចឹងយោជាព្យញ្ជនៈពួកអូដាក់បន្ត2ដើម្បីឲ្យក្លាយទៅជាព្យញ្ជនៈពួកពួកអអញ្ចឹងយើងចាប់ផ្ដើមអេប៉ុន្តែមុននឹងចាប់ផ្ដើមកូនកូនកុំភ្លេចជួយចុច like ចុច share ក៏ដូចជាចុច subscribe channel អ្នកគ្រូដើម្បីឲ្យអ្នកគ្រូមានកម្លាំងចិត្តក្នុងការធ្វើ clip វីដេអូបន្តបន្តទៀតតោះឥឡូវយើងមើលទាំងអស់គ្នាយោបតពីយោយោបតពីយោយោអាយ៉ាយោបតពីយោយោអ៊ីយីយោបតពីយោយោអ៊ីយីយោបតពីយោយោអ៊ឺយឺយោបតពីយោយោអ៊ឺយឺយោបតពីយោយោអ៊ុយុយោបតពីយោយោអ៊ូយូយោបតពីយោយោអ៊ូយូប៉ុន្តែស្រៈអូស្រៈអើស្រៈអឺស្រៈអ៊ីគេអត់សរសេរពីលើទេយោបតពីយោយោអឺយោអើយោអឺយើយោបតពីយោយោអឺយឺយោបតពីយោយោអ៊ីយាយោបតពីយោយោអេយេយោបតពីយោយោអែយ៉ែយោបតពីយោយោអៃចៃយោបតពីយោយោអោយ៉ោយោបតពីយោយោអៅយ៉ៅយោបតពីយោយោអ៊ុំយំយោបតពីយោយោអមយំយោបតពីយោយោអាំយ៉ាំយោបតពីយោយោអះយ៉ាយោបតពីយោយោអស់យោយោបតពីយោយោអេះយេហើយនឹងយោបតពីយោយោអស់យោចាឥឡូវនេះយើងឈានចូលទៅដល់ពាក្យដែលមានយោបតពីទាំងអស់គ្នារោយោបតពីយោយោអាយ៉ារោយ៉ារោយ៉ាអដាក់ស្រៈអាអានថាអាយោបតពីយោយោអាយ៉ៃអាយ៉ៃអាយ៉ៃឆអៃឆៃយោបតពីយោយោអាំយ៉ាំឆៃយ៉ាំចាត្រង់នេះកូនអត់បាច់ឆ្ងល់ទៀតទេព្រោះអ្នកគ្រូទៅប្រាប់ពីមេរៀនមុនមកហើយបតពីនៅពេលដែលជួបស្រៈមួយចំនួនវាបដូរទៅជាស្រៈស្រៈអូចាប្រយោគម្ដងណូអ៊ីនីរ៉ូអ៊ីរីនារីរ៉ូអឿមរឿមឆអៃឆៃយោអាំយ៉ាំនារីរឿមឆៃយ៉ាំនារីរឿមឆៃយ៉ាំចាប្រយោគខាងក្រោមដូចគ្នានារីរឿមឆៃយ៉ាំចាចំពោះមេរៀនទី34ទំព័រទី44យោបតពីយោបានបញ្ចប់កូនកូនកុំភ្លេចចុច like ចុច share ក៏ដូចជាចុច subscribe channel YouTube នេះគ្រូបាយបាយ។